បាទសូមជម្រាបសួរមកកាន់បងប្អូនសិស្សានុសិស្សទាំងអស់ថ្ងៃនេះយើងមកសិក្សា short conversation ជាថ្មីម្ដងទៀតដែលថ្ងៃនេះយើងសិក្សាទៅលើ the dry season ជាង the dry season នេះយើងប្រែថារដូវប្រាំងរដូវប្រាំងអញ្ចឹងយើងចូលទៅដល់ conversation របស់យើងតែម្ដង Hi Rina ណាសួស្ដី Rina Are you hot today តើអ្នកក្ដៅទេថ្ងៃនេះHi Rina, are you hot today? សួស្តី Rina. តើថ្ងៃនេះអ្នកក្តៅទេឬក៏តើអ្នកក្តៅទេថ្ងៃនេះ? Hi Dara, ដាសួស្តី Dara. Yes, I'm hot because the sun is shining today. សួស្តី Dara. ខ្ញុំក្តៅណាស់ពីព្រោះព្រះអាទិត្យគឺកំពុងរះថ្ងៃនេះអញ្ចឹង because យើងប្រែថាពីព្រោះ sun ព្រះអាទិត្យ shining ដល់កំពុងរះ today យើងប្រែទៅថ្ងៃនេះអញ្ចឹង hi Dara the Sunday Dara yes I'm hot because the sun is shining today បាទឬក៏ចាខ្ញុំក្តៅពីព្រោះព្រះអាទិត្យគឺកំពុងរះថ្ងៃនេះដល់យើងទៅលើមើលរូបភាពនេះគឺជា Daraហើយនេះគឺជា Rina យើង boy Dara girl គឺ Rina យើងគាត់ឆ្លើយថា I'm hot because the sun is shining today ដល់ព្រះអាទិត្យកំពុងតែរះថ្ងៃនេះJuarai It is the dry seasonយូអារាយយើងប្រែថាពិតណាតារាឆ្លើយថាពិតណា Is the dry season អូយគឺជារដូវប្រាំង Do you like the dry season? Do you like the dry season? តើអ្នកចូលចិត្តរដូវប្រាំងដែរឬទេ Do you like the dry season? តើអ្នកចូលចិត្តរដូវប្រាំងទេdry នេះយើងប្រែថាក្តៅឬក៏ប្រាំង dry season season យើងប្រែថារដូវឡើយជួចចិត្តយ៉ាងតើអ្នកជួចចិត្តរដូវក្តៅរដូវប្រាំងទេ Yeah the sky is bright Yeah the sky is bright យើងប្រែថាចាស់ឬក៏បាទជួចចិត្តបាទឬក៏ចាស់ជួចចិត្តមេឃគឺភ្លឺល្អ is easy to go everywhere វាងាយស្រួលធ្វើដំណើរទៅគ្រប់ទីកន្លែង everywhere ដល់គ្រប់ទីកន្លែងអញ្ចឹងយើងថា it easy to go everywhere ងាយស្រួលទៅគ្រប់ទីកន្លែង where did you go in the dry seasonRina Suda, where do you go in the dry season? តើអ្នកនឹងទៅណានៅរដូវប្រាំង? តារាចិត្តថា I go swimming with my family in the sea. And you? តើខ្ញុំនឹងទៅហែលទឹកជាមួយនឹងគ្រួសាររបស់ខ្ញុំនៅឯសមុទ្រ. And you? ចុះចំណែកអ្នកវិញ? Rina ឆ្លើយថា My mother and I is working in the garden.
ម្ដាយខ្ញុំនិងខ្ញុំជួចចិត្តដើរលេងនៅក្នុងសួនច្បារ My mother and I walking in the garden. Garden ញ៉ាំប្រែតសួនច្បារ walking កំពុងដើរ And my mother and I walking in the garden. តាមម្ដាយរបស់ខ្ញុំហើយនិងខ្ញុំជួចចិត្តដើរនៅក្នុងសួនច្បារបាទក៏សូមអរគុណនិងសូមគោរពលា